សួស្តីប្រិយមិត្តអ្នកអាននិងទស្សនាទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយនិង Facebook ទាំងអស់គ្នាថ្ងៃនេះCambo Power ខ្ញុំនឹងនាំមកនៅវិធានបទមួយទាក់ទិនជាមួយនឹងការថែរក្សាសម្រស់ឲ្យមុខសរគ្មានមុនហើយនឹងក្មេងជាង 3-4-5 ឆ្នាំហ៎ហើយមករយៈនេះក៏អត់បានធ្វើវីដេអូដែរដោយសាររវល់ខ្លាំងពេកអូខេឥឡូវចូលមកដល់វិធានបទយើងធានវត្តរបស់យើងគឺវិធីសាស្ត្រនៃការថែរក្សាសម្រស់ឲ្យកាន់តែក្មេងស្អាតជាងវ័យតាមរយៈបែបធម្មជាតិនៃការផ្សំគ្រឿងហ្នឹងគឺប្រើប្រាស់តែយកពីធម្មជាតិមកភាគច្រើនគឺអញ្ចឹងអត់សូវប្រើប្រាស់គីមីមលីជាមួយទេណាហើយនៅក្នុងរូបមន្តនៃការថែរក្សាសម្រស់ស្បែកមុខហ្នឹងឲ្យកាន់តែក្មេងជាងវ័យនោះគឺមាន3ដំណាក់កាលដែលខ្ញុំត្រូវយកមកបង្ហាញនៅពេលនេះអញ្ចឹងដំណាក់កាលទី1គឺទាក់ទិនជាមួយនឹងការធ្វើម៉ាស់ដល់ពីផ្លែចេកអញ្ចឹងយើងយល់អំពីគ្រឿងផ្សំរបស់វាមកគឺផ្លែចេកទុំមួយផ្លែទឹកដោះគោឆៅមួយស្លាបព្រាការអនុវត្តយកផ្លែចេកទៅកិនឲ្យម៉ត់រួចដោះផ្លែចេកពីស្លាបព្រាលាយជាមួយនឹងទឹកដោះគោឆៅមួយស្លាបព្រាឲ្យសព្វយកល្បាយម៉ាស់នេះមកលាបឲ្យសព្វផ្ទៃមុខទុកចោលប្រមាណ15នាទីចាំលាងចេញជាមួយនឹងទឹកធម្មតាដំណាក់កាលទី2ទឹកអង្ករសម្រាប់បាញ់មុខគ្រឿងផ្សំអង្ករដាំបាយធម្មតាមួយពែងទឹកស្អាតមួយកែវដបបាញ់ទឹកមួយដបបាញ់ទឹកហ្នឹងគេអាចដបបាញ់ទឹកដែលគេទៅកាត់សក់ឲ្យឃើញមានដបហ្នឹងបាញ់យ៉ាងអាចទិញបានណាការអនុវត្តយកអង្ករកន្លះពែងត្រាំជាមួយនឹងទឹកស្អាតមួយកែវទុកចោលប្រមាណ30នាទីបន្ទាប់មកច្រោះយកតែទឹកអង្ករដាក់ក្នុងដបសម្រាប់យកមកបាញ់ផ្ទៃមុខក្នុងករណីមិនអាចរកដបបាញ់ទឹកបាននោះទេអ្នកគ្រាន់តែយកទឹកអង្ករមកលាបលាងមុខក៏បានដំណាក់កាលទី3ម៉ាស់ដុំទឹកកកធ្វើពីដំឡូងបារាំងអូហូគ្រឿងផ្សំដំឡូងបារាំងមួយផ្លែគ្រាប់ផ្លែទទឹមកន្លះពែងទឹកស្អាតទឹកក្រូចឆ្មាសម្បកលឿងមួយចំណិតអាចយកទឹកក្រូចឆ្មាធម្មតាក៏បានមិនចាំបាច់សម្បកលឿងទេរុនជឿផលិតទឹកកកដុំរុនជឿផលិតទឹកកកដុំប្រដាប់ឈូសនេះរូបភាពគេចឹងណាការអនុវត្តយកដំឡូងបារាំងចិតសម្បកឲ្យអស់រួចលាងទឹកឲ្យស្អាតយកដំឡូងបារាំងទៅឈូសជាសរសៃសរសៃហើយលាយជាមួយនឹងទឹកនិងក្រពផ្លែទទឹមដាក់ទឹកស្អាតបន្តិចកន្លះពែងរួចបន្ថែមទឹកក្រូចឆ្មាសម្បកលឿងឬក៏សម្បកក្រូចឆ្មាធម្មតាមួយចំណិតសឹមយកល្បាយទាំងនោះទៅក្រឡុកឲ្យម៉ត់នេះរូបគេនេះមានរូបឲ្យយើងមើលណាយើងធ្វើតាមគេទៅឈូសទៅណាមិនចាំបាច់ក្រូចឆ្មាសម្បកលឿងយកតែក្រូចឆ្មាធម្មតាក៏បានណាហ្នឹងឯងយកទឹកដំឡូងបារាំងនេះមកចាក់ក្នុងរន្ធជឿផលិតទឹកកករួចយកទៅទុកទូទឹកកកឲ្យកកចឹងអ្នកទាំងអស់គ្នាបើជាឆ្ងល់ហើយអាស្អីគេអារុនជឿផលិតតកនោះមានន័យថាអ្នកនឹងអានឹងវាមានតេតិនជាមួយនឹងអ្នកដែលមានទូតកអញ្ចឹងណាគេមានអារុនកៅមួយសម្រាប់ចាក់ទឹកចូលទៅយកវាទៅដាក់ក្នុងទូតកវានឹងកណាតែបើអ្នកទាំងអស់គ្នាមិនមានអានឹងទេអ្នកទាំងអស់គ្នាអាចយកវាទៅ class C ក៏បានដែរណាធម្មតាវាតកពេលតកខ្លាចជាដុំតកហើយយក3ទៅ4ដុំមកម៉ាស់លើម៉ាស់សាលើមុខឲ្យរលាយជ្រាបសពលើផ្ទៃមុខបាន5នាទីដោយមិនចាំបាច់លាងទឹកចេញជាការស្រេចនេះនេះអ្នកត្រូវអនុវត្តវិធីសាស្ត្រ3ដំណាក់កាលទាំង3ខាងលើនេះឲ្យបាន3ថ្ងៃជាប់ជាប់គ្នានោះអ្នកប្រកាសជាឃើញពីការប្រែប្រួលជាមិនខានដោយផ្ទៃមុខរបស់អ្នកចាប់ផ្ដើមទន់សព្រឺរលោងអស់ស្នាមជ្រីវជ្រួញបំបាត់ស្នាមអុចខ្មៅថែមទាំងប្រែជាស្រស់ស្អាតគ្មានជាងវ័យទៀតផងអ្នកទាំងអស់គ្នាអាចសាកល្បងបានណាអូខេឥឡូវការបង្ហាញរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជួយ Like ជួយ Subscribe ផងអរគុណ